បាទអញ្ចឹងជាបឋមខ្ញុំបាទសូមធ្វើការអនុញ្ញាតលំអរកាយគ្រប់នឹងជំរាបសួរពុកម៉ែបងប្អូនក៏ដូចជាមិត្តភ័ក្តិទាំងអស់គ្នានៅក្នុងបណ្ដាញសង្គម YouTube ជាពិសេសគឺពុកម៉ែបងប្អូននិងមិត្តភ័ក្តិទាំងអស់គ្នាដែលចូលចិត្តតាមដានស្ដាប់និងទស្សនាកម្សាន្តវីដេអូនិងព័ត៌មានតាក់ទងទៅនឹងរថយន្តបាទថ្ងៃនេះផងដែរគឺខ្ញុំនឹងលើកយកព័ត៌មានតាក់ទងទៅនឹងរថយន្តបាទ GR Sport ប្រភេទថ្មីលើរថយន្ត Fortuner និង Hilux បាទ Revo ដែលចេញជាផ្លូវការហើយនៅក្នុងប្រទេសថៃបាទ Okay, hello everyone, ladies and gentlemen, welcome back my channel Car Technology. So today I have the one video that I want to share to our friend. In this my video today talk about the Toyota GR Sport, Fortuner and Hilux Revo. Please, ladies and gentlemen, listening and watching in this video in my channel. Okay អញ្ចឹងកុំឲ្យខាតពេលវេលាយូរសូមអញ្ជើញពុកម៉ែបងប្អូននិងមិត្តភ័ក្តិអស់គ្នារីករាយស្ដាប់និងទស្សនាកម្សាន្តជាមួយនឹងខ្ញុំបាទទាំងអស់គ្នានៅពេលនេះតែម្ដងប្រទេសថៃក្រោយពីមានការបែកធ្លាយដោយមានការច្រឡំថ្ងៃការសម្ពោធផ្លូវការកាលពីថ្ងៃទី24កន្លងទៅនេះស្ដីអំពីរថយន្ត Hilux GR Sport ឥឡូវអ្វីៗបានចេញជាផ្លូវការហើយដោយក្រុមហ៊ុន Toyota ប្រចាំប្រទេសថៃបានបញ្ចេញនូវរថយន្តពីរ model គឺ Hilux និង Fortuner ប្រភេទ GR Sport ដែលរចនាមកយ៉ាងទាក់ទាញបំផុតប្រទេសថៃជាប្រទេសទី1ហើយដែលបានធ្វើការបញ្ចេញ model ពិសេសថ្មីនេះមុនគេដោយដែលបានចេញផ្សាយកាលពីបាទមុនមុនមកហើយសម្រាប់ model Hilux GR Sport ត្រូវបានយកគំរូតាមលំនាំរថយន្ត LC 300 GR Sport ដោយបានដាក់និមិត្តសញ្ញាក្បាលគោជំនួសដោយអក្សរ Toyota នៅចំកណ្ដាលតែម្ដង នៅផ្នែកចំហៀងវិញក៏បានលេងតែមឆ្នោតដែលតំណាងឲ្យ logo GR Sport ពណ៌ខ្មៅលេខក្រហម ហើយក៏មានបិទតែម GR Sport រួមជាបាយ៉ាន់កង់ស្ពណ៌ថ្មី រំលេចដោយហ្វ្រាំងគៀបរំលេចដោយពណ៌ក្រហមនិងអក្សរ GR Sport នៅផ្នែកខាងក្រោយក៏ដូចគ្នា គឺមានលេងតែមដូចទៅនឹងផ្នែកចំហៀងផងដែរគឺមានលេងតែមនិងអក្សរ GR Sport អ្វីដែលពិសេសមួយទៀតនោះ គឺអង់តែនវិទ្យុលក្ខណៈព្រុយត្រីឆ្លាម Shark Fin ហើយកាន់តែពិសេសនោះគឺមានលក្ខណៈពិសេសសំខាន់សំខាន់ដូចជាកាមេរ៉ា360 degree ប្រព័ន្ធផ្ដល់សញ្ញានៅកញ្ចក់ចំហៀងសងខាងហៅថា blind spot monitor និងប្រព័ន្ធផ្ដល់សញ្ញាពេលចេញពីចំណតនៅផ្នែកខាងក្រោយ rear cross traffic alert ចូលទៅផ្នែកខាងក្នុងវិញក៏បានផ្លាស់ប្ដូរការរចនាកុងទ័រថ្មីនៃដៃចង្កូតថ្មីប៊ូតុងចុចបញ្ឆេះម៉ាស៊ីននិងកៅអីស្បែកបែបស្ពណ៌រំលេចដោយអក្សរ GR Sport ប៉ុន្តែអ្វីដែលចាប់អារម្មណ៍ខ្លាំងជាងគេនៅលើដៃចង្កូតនោះគឺប្រព័ន្ធផ្លាស់ប្ដូរលេខដៃលើចង្កូតគេហៅថា pedal shift តាក់ទងទៅនឹងកម្លាំងម៉ាស៊ីននិងជើងក្រោយវិញគឺមិនទាន់មានការបញ្ជាក់ទៅឡើយទេហើយយើងនឹងធ្វើការបាទផ្សព្វផ្សាយបន្ថែមទៀតនៅពេលដែលមានព័ត៌មានច្បាស់ការណាមួយចំពោះ Fortuner GR Sport ក៏មិនខុសអំពី Hilux ដែរគឺបន្ថែមឲ្យឃើញមាននៅ logo បញ្ជាក់អំពីប្រភេទពិសេសគឺ GR Sport ថ្មីនេះខុសត្រង់រូបរាងខាងក្រៅមិនសូវជាមានការបន្ថែមខ្លាំងដូចជាប្រភេទ Pick-up នោះទេសម្រាប់ផ្នែកខាងក្នុងគឺមានបន្ថែមនៅ logo របស់ GR Sport នៅលើកុងទ័រដៃចង្កូតកៅអីស្បែកប៊ូតុងពន្លត់និងបញ្ឆេះរថយន្តកូនសោរួមជាមួយនឹងការលេងថ្នេរដេក្រហមរំលេចឲ្យឃើញកាន់តែស្ពណ៌អ្វីដែលចាប់អារម្មណ៍ខ្លាំងជាងគេនោះគឺ model Hilux GR Sport មានការបន្ថែមច្រើននិងទំនើបខ្លាំងបន្ថែមទៀតផងដែរបាទប្រិយមិត្តទូទាំងជននិងមិត្តភ័ក្តិអស់គ្នាជាទីគោរពនិងជាទីរាប់អានបាទនេះគឺជាព័ត៌មានដែលតាក់ទងទៅនឹងបាទរថយន្ត GR Sport ប្រភេទ Fortuner និង Hilux Revo បានចេញជាផ្លូវការហើយនៅក្នុងប្រទេសថៃបាទហើយដោយឡែកនៅក្នុងប្រជាជាតិកម្ពុជា យើងមិនដឹងថាក្រុមហ៊ុន Toyota ប្រចាំនៅប្រទេសកម្ពុជានឹងបើកឲ្យកក់នៅរថយន្តបាទប្រភេទនេះដែរឬទេដូច្នេះអ្នកនរគ្នាមានតែរងចាំតាមដានបាទនៅ page របស់ Toyota ក៏ដូចជាការជូនដំណឹងរបស់ក្រុមហ៊ុន Toyota ប្រចាំនៅក្នុងប្រជាជាតិកម្ពុជាផងដែរហើយខ្ញុំជឿជាក់ថាបាទអ្នកនរគ្នាក្រោយពីទស្សនាបាទនិងស្ដាប់នៅព័ត៌មានដែលតាក់ទងទៅនឹងរថយន្ត GR Sport និង Hilux។ បាទ GR Sport នេះប្រហែលជា fan របស់ Toyota មួយចំនួនគឺគាត់ចង់ប្រើប្រាស់នៅបាទរថយន្តនេះផងដែរបាទដោយសពមួយដងមុននឹងខ្ញុំជម្រាបលាអ្នកនរគ្នាគឺជូនពរឲ្យពុកម៉ែបងប្អូននិងមិត្តភក្តិអ្នកនរគ្នាជួបតែសំណាងល្អមានសុខភាពល្អនិងមានសុខសុវត្ថិភាពបាទទាំងអស់គ្នារាល់ពេលបើកបរហើយបើបើកបរកុំពិសាគ្រឿងស្រវឹងបើស្រវឹងកុំបើកបរជួបគ្នានៅវីដេអូក្រោយទៀតនៅក្នុងនីតិចែករំលែកព័ត៌មានរថយន្តសម្រាប់ពុកម៉ែបងប្អូននិងមិត្តភក្តិអ្នកនរគ្នាដែលមិនទាន់បានជួយចុចប៊ូតុង Subscribe សូមចុចប៊ូតុង Subscribe នៅខាងក្រោមចុចរូបដំណឹងដើម្បីទទួលបានព័ត៌មាននិងវីដេអូថ្មីៗបាទហើយជួយ like ហើយនឹងជួយ share ហើយ comment ខាងក្រោមវីដេអូដើម្បីរិះគន់ស្ថាបនាផងដែរខ្ញុំបាទរងចាំបាទនៅការ comment របស់បងប្អូនសម្រាប់ការស្ថាបនាផងដែរបាទសូមអរគុណជួបគ្នានៅឱកាសក្រោយទៀតហើយខ្ញុំនឹងលើកយកនៅព័ត៌មានល្អៗទាក់ទងទៅនឹងរុនចែករំលែកដល់អ្នកគ្នាផងដែរបាទ។